តើខែនេះជាប់លេខម៉ានលេខ5អញ្ចឹងអឺនេះកាដូឲ្យអ្នកជាប់លេខ5អញ្ចឹងឃើញគាត់រៀនបកកែប្រចាំខែនេះគាត់បានលេខ5បើសិនមានម៉ានអ្នក27ជាប់លេខ5OK ឥឡូវនេះកាដូតាពងផាត់មុខមុំមានអីខ្លះអូខមានស្ករគាត់ប្លាស្ទ័រពីរកញ្ចប់ណោះរសជាតិអីខ្លះប្រាប់បានអត់ រសជាតិជាងកាមសូកូឡានិងរសជាតិ strawberry vanilla សូកូឡា OK នេះមានពីររសជាតិណោះ ចា OK មានអីទៀតបើកមើលមានអីគេសប្បាយចិត្តអត់ ស្វាយ នេះគេហៅអីគេ ម៉ាក់កាយ OK ដោយសារតែគាត់ក្រុមថតអញ្ចឹងទៅពួកគាត់អឺគាត់ពិចារសភៅបិចក៏ខ្ញុំចង់ទិញឲ្យដែរប៉ុន្តែដោយសារតែគាត់មានហើយអញ្ចឹងទៅខ្ញុំក៏អឺទិញជាប្រភេទម៉ាក់កាយគាត់ទៅព្រោះគាត់ត្រូវការផាត់មុខផាត់អីថតរាល់ថ្ងៃបើកមួយទៀតមើលអីគេទៀត OK មួយមួយឈុតហើយឥឡូវយើងមើលមួយទៀតឲ្យតែរៀនបកកែទាំងអស់គ្នាមកក្រុមថតនឹងទាំងអស់ឲ្យតែរៀនបកកែOK ម៉ាក់កាយណាស្លាញ់អាន ស្លាញ់ ស្លាញ់អាន ស្លាញ់ OK ឥឡូវបានពីរឈុតណា ចា OK អញ្ចឹងអឺនេះកាដូត្រឹមលេខ5ឯណាបើសិនជាឯងរៀនបកកែជាងហ្នឹងជាប់លេខល្អជាងហ្នឹងបានកាដូច្រើនជាងហ្នឹងទៀត OK ចាខ្ញុំធ្វើចាំមាន មានអីគេ មានសុខភាពល្អ OK មានសុខភាពល្អរកលុយចូលច្រើនច្រើនណាOK bye bye.